នៅកិច្ចការជាប្រយោជន៍យ៉ាងច្រើនសម្រាប់វត្តអារាមសម្រាប់ភូមិស្រុកនៃពុទ្ធបរិស័ទជាទាំងអស់គ្នាហើយពេលវេលានេះដែរយើងខ្ញុំករុណាប្រសង់គ្រប់ព្រះអង្គគណៈកម្មការគ្រប់រូបនិងពុទ្ធបរិស័ទចូលរួមសោកស្ដាយយ៉ាងក្រៃលែងដោយអឺលោកមាបានធ្វើបន្សល់ទុកឲ្យនៅកិច្ចការជាប្រយោជន៍ទាំងឡាយនោះហើយជាពិសេសគឺគឺមិនឆ្លងកាត់នៅមច្ចុរាជគឺការស្លាប់របស់ខ្លួនបានធ្វើដំណើរទៅខាងលោកខាងមុខមានតែយើងខ្ញុំទាំងឡាយមកនេះមានអ្វីที่មានទេការសំបានគុណដែលលោកមាបានចំណាយនៅកម្លាំងចូលរួមបំរើនៅសង្គមជាតិរបស់ផងយើងសូមបានទាំងឡាយបានធ្វើហើយក៏ដូចជាការងារទាំងឡាយរបស់ព្រះសង្ឃបានក៏ដូចទៅកសាងនៅវត្តអារាមជាដើមសូមបានទាំងឡាយនោះមួយស្ថិតជួយយុទ្ធយោងទៅដល់វិញ្ញាណក្ខន្ធរបស់លោកមាបាន